ទន្សោងបាមួយក្បាលដែលជាទន្សោងដែលកម្រជាសត្វដែលជិតផុតពូជបានស្លាប់នៅក្នុងដែនជម្រកសត្វព្រៃសង្រុខវ័នខេត្តឧត្តរមានជ័យនៅពីក្រោយការស្លាប់សត្វទន្សោងនេះក៏មានជាមួយនឹងស្នាមរបួសជើងក៏ដូចជាស្នាមជាប់អន្ទាក់នៅត្រង់ជើងយ៉ាងច្រើនកន្លែងផងដែរនេះសែនតាក់នោះនេះស្នាមសែនតាក់ទន្សោងសត្វអូតលង្ហើមបាសត្វទន្សោងគឺជាសត្វព្រៃដែលមានជើង4ហើយក៏ជាពពួកសត្វកម្រដែរនៅក្នុងដែនជម្រកសត្វព្រៃបាសនៅក្នុងព្រះរាជាណាចក្រកម្ពុជាទន្សោងបាមួយក្បាលនេះបានស្លាប់បាសដោយសារតែការចុះផឹកទឹកហើយក៏បានជាប់ផុងនៅក្នុងស្រះទឹកហើយជាមួយនឹងទីតាំងស្លាប់នេះគឺនៅក្នុងដែនជម្រកសត្វព្រៃសង្រុខវ័នខេត្តឧត្តរមានជ័យបាពិតជាគួរសោកស្ដាយមែនទែនបងប្អូនពូសត្វទន្សោងគឺជាពពួកសត្វដែលស្លូតហើយក៏មិនងាយកាចសាហាវអីជាមួយនឹងសត្វដទៃដែរហើយពពួកសត្វនេះគឺការរកស៊ីដោយស៊ីស្លឹកឈើឬក៏ស្មៅជាអាហារទន្សោងបាមួយក្បាលនេះគឺមានវ័យចំណាស់ដែរបងប្អូនហើយវាបានចុះផឹកទឹកប៉ុន្តែបាជាអកុសលបានជាប់ផុងនៅក្នុងស្រះទឹកបាបណ្ដាលឲ្យដកខ្លួនមិនរួចជាច្រើនថ្ងៃបូកផ្សំជាមួយនឹងអាកាសធាតុក្តៅវាមិនអាចធន់ជាមួយនឹងអាកាសធាតុបានយូរថ្ងៃបណ្ដាលឲ្យទន្សោងបាមួយក្បាលនេះបានស្លាប់លាចាកពីព្រៃតែម្ដងទៅបាជាញឹកញាប់បាទន្សោងបាមួយក្បាលនេះបាព្រះសង្ឃដែលជាប្រធានព្រៃសង្ឃរុក្ខវ័នក៏ដូចជាគណៈកម្មការបាទនៅក្នុងព្រៃសង្ឃហ្នឹងគឺតែងតែប្រទះឃើញទៅតាមកាមេរ៉ាសុវត្ថិភាពឥឡូវនេះគឺបានស្លាប់ទៅហើយបងប្អូនហើយទន្សោងនេះបើតាមការប្រមាណមើលគឺមានទម្ងន់ប្រហែលជា500គីឡូក្រាមបាទបាទហើយនៅពីក្រោយការស្លាប់ទន្សោងនេះមានជាមួយនឹងស្នាមជាប់អន្ទាក់ព្រានព្រៃដែលជាអ្នកប្រមាញ់សត្វព្រៃខុសច្បាប់បាទមានជាមួយនឹងស្នាមរបួសជើងបាទហើយយើងមើលទៅគឺសត្វរស់នៅទៅតាមព្រៃរងនៅការបំផ្លិចបំផ្លាញអញ្ចឹងគឺនៅពីក្រោយការស្លាប់ក៏រងនៅការគំរាមកំហែងមែនទែនបាទដូចជាការជាប់អន្ទាក់ស្នាមរបួសជើងបាទដែលយើងបានឃើញស្លាកស្នាមនៅលើរូបរាងកាយទន្សោងបាទខ្ញុំបាទសូមបញ្ជាក់ផងដែរថាកាលពីថ្ងៃទី20ខែមេសា2024គណៈកម្មការសហគមន៍មានកម្លាំងបាទហ៊ានសឹករោងប្រចាំនៅសហគមន៍សង្រុខវ័នសរុបប្រមាណជាង19អង្គអ្នកបាទបានទៅជួយសត្វទន្សោងមួយក្បាលនឹងដែលជាប់ផុងនឹងបានចេញពីផុងហើយហើយបាទប៉ុន្តែបាទដោយសារតែវាជាប់ច្រើនថ្ងៃពេកហើយណាមួយវានៅហាលក្តៅហាលទឹកបូកផ្សំជាមួយនឹងអាកាសធាតុក្តៅនឹងផងបាទបានជួយចេញពីផុកបានតែមួយសន្ទុះបាទទន្សោងនឹងក៏បានដាច់ខ្យល់ស្លាប់តែម្ដងទៅការស្លាប់នឹងមានព្រះសង្ឃបាទដែលជាប្រធានព្រៃសង្ឃរុក្ខវ័នក៏បានធ្វើការបាំងស្គាល់បាទជីកកប់ទន្សោងនឹងក្នុងទីស្នាក់ការកណ្ដាលតែម្ដងបាទអារម្មណ៍មួយនៅពេលដែលឃើញសត្វព្រៃដែលជិតផុតពូជបានស្លាប់បាត់បង់បាទបណ្ដើរបែបនេះបាទមានអារម្មណ៍ថាស្រណោះស្រណោចដល់សត្វមែនទែនបាទអញ្ចឹងពពួកសត្វបាទភ័យច្រើនដែលស្លាប់ឬក៏បាត់បង់នឹងគឺដោយសារតែព្រៀននឹងបាទនេះជារឿងមួយដែលយើងបានឃើញសត្វស្លាប់ដោយសារជាប់ផុងប៉ុន្តែយើងបានឃើញជាច្រើនដែលសត្វនឹងស្លាប់ដោយសារព្រៀនអញ្ចឹងនៅក្នុងដែនជម្រកសត្វព្រៃសង្រុខវ័ននៅក្នុងខេត្តឧត្តរមានជ័យគឺមានការអភិរក្សសត្វបាទគឺមានជាមួយនឹងសត្វច្រើនជីវៈចម្រុះក៏ដូចជាការអនុផលព្រៃឈើបាទគឺជួយឲ្យប្រជាជនយើងបាទមានជីវភាពធូរធារច្រើនបាទប៉ុន្តែហេតុអីបានជាព្រៀនបាទនៅតែប្រមាញ់ប្រជាជនមួយចំនួននៅតែជ្រើសយកការបរបាញ់សត្វនៅតែជ្រើសយកការកាប់ព្រៃឈើអញ្ចឹងខ្ញុំសូមឲ្យបងប្អូនទាំងអស់បាទចូលរួមបាទថែរក្សាអភិរក្សធនធានធម្មជាតិបាទធនធានសត្វព្រៃជីវៈចម្រុះបាទដែលបានផលពីព្រៃឈើនឹងដើម្បីជួយទ្រទ្រង់ដល់មនុស្សនៅក្នុងភពផែនដីយើងបាទខ្ញុំមិនបានសម្ដៅទៅដល់ប្រជាជនបងប្អូនទាំងអស់ទេខ្ញុំគ្រាន់តែមានការសំណូមពរទៅដល់បងប្អូនមួយចំនួនតូចដែលគាត់បាទជ្រើសរើសប
ประกอบมุกระบอโดยการบอบังสัตว์หรือก็การกับบำพลายเปรย์เชื้อบางจังแดนจำโรคสัตว์เปรย์ซองรุกขวันนี่คือสถานกนองภูมิชูเมียสังกัดโกนเกลียวกรงสำรองขัดดอมินเจย์บาดแดนกนองขัดดอมินเจย์เตียงมูลนี่คือมีนเปรย์ซองรุกขวันนี่เองได้เชียเปรย์ทมมวยกนองแคทให้ก่อมีนจมวยหนึ่งสัตว์เฉชรานกนองเปรย์หนึ่งพองใดบบซอมจมวยหนึ่งทนเทียนทอมมาชีดเปรย์เชื้อก็โดยเชียปุ่มมาช้าปุ่มสัตว์บาซาบาไซก่อมีนกนองกาอาภิเรนกนองเปรย์ใด